ព្រមត្តរទស្សនកិច្ចនដោយលោករដ្ឋមន្ត្រីបរិស្ថានអាយ៉ាដាំមណ្ឌិតអៀងសុផាលិតចបានផ្ដំទៅបុគ្គលដែលទន្ទានកັບរៃលេខតឹកយកដីបឹងទន្លេសាបធ្វើជាកម្មសិទ្ធចាកុំគិតតែប្រយោជន៍ទៅខ្លួនហើយផ្លិចគិតដល់ប្រយោជន៍រួមជាតិនោះ ក្នុងសន្និសីទសារព័ត៌មានក្នុងដំណើរទស្សនកិច្ចរបស់គណៈប្រតិភូក្រសួងបរិស្ថាននិងសហភាពអឺរ៉ុបនៅបឹងទន្លេសាបក្នុងខេត្តបាត់ដំបងនរុស្សីាថ្ងៃទី31ខែមករាឆ្នាំ2024រដ្ឋមន្ត្រីក្រសួងបរិស្ថានអៃដាមបណ្ឌិតអៀងសុផាលិតបានផ្ដាំទៅបុគ្គលដែលទន្ទ្រានការប្រိတ်លេខទឹកយកនៃបឹងទន្លេសាបធ្វើជាកម្មសិទ្ធិគំកិតតែប្រជាជាតិបតតខ្លួនហើយផ្លេចកិតដល់ប្រជាយរួមរបស់ប្រជាជាតិអៃដាមបណ្ឌិតអៀងសុផាលិតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានសង្កេត ឃើញថាមានបញ្ហាប្រឈមសំខាន់ៗចំនួន3ដែលក compomp បំភ្លេចបំផ្លាញនៅក្នុងទិល័យសាជាអាចបញ្ហាភ្លើងច្រប្រីបញ្ហាទន្ទ្រានប្រៃយកដីនិងបញ្ហាបំរែបំរួលអាកាសធាតុអាយដាមអៀងសពប៉ាឡេតបឹងទិល័យសាគឺជា class dog ស ro, ារធាតុប្រូតេអ៊ីនដ៏សំខាន់របស់កម្ពុជាដែលមានន័យថាជាកន្លែងប្រភពត្រីចម្រុះរាប់រយប្រភេទសម្រាប់ដំណើរការរបបប្រជាធិបតេយ្យខ្មែររອບលានអ្នកជាៀងរាល់ឆ្នាំអាយ៉្តំសង្កត់ធ្ងន់ថាបើយកដីមួយហិកតា2ហិកតាឬ1000ហិកតា10000ហិកតាសម្រាប់តែក្រុមបកគលប៉ុន្មានអ្នកផ្ទុយទៅវិញនឹងបំផ្លាញទៅដល់អនាគតប្រជាធិបតេយ្យខ្មែររាប់លានអ្នកដែលពឹងផ្អែកលើបង់ទុននេះអាយ៉្តំបន្តទៀតយើងសពផ្លែតបានគូបញ្ជាក់បន្តថាមិនមិនត្រឹមតែជាក្លៀង តុកសារធានតែការថៃរសារការពីបាននៅបងទន្លេសាបដែលជាបងដធមជាងគេនៅដំបងអាស៊ីអាគ្នេយ៍ព្រះបានជាការរសាបាននៅកេតយុរបស់ជាតិរសាបានទ្របសម្បត្តិដែលប្រទេសដតេញមានហើយជាមួយគ្នានេះបងទន្លេសាបក៏អាចទាញជាផលប្រយោជន៍បម្រើអោយវិស័យទេសចរនិងវិស័យផ្សេងផ្សេងទៀតអីដាមមនដនរដ្ឋមន្ត្រីក្រសួងប្រដ្ឋានបានអំពាវនាវដល់អ្នកដែលចង់បានដៃត្រូវកិតពិចារណាឡើងវិញដោយត្រូវកិតផលប្រយោជន៍រួមរបស់ជាតិជាធំ ជាងកាត់ត្រាំតែផាប្រយ័យសម្រាប់ខ្លួនឯងតាមរយៈការជួយថែរក្សាអភិរិយនិងការពីឲ្យបានជាដាច់ខាតធនធានធម្មជាតិដែលមិនស្រុតនេះក៏អោយបានបាត់បង់